ំអាងម៉ាក NNP ទេសជ្ជៈ Bigger ជា Idol របស់លោកអ្នកទស្សនិកជនតែងតែនិយមទស្សនារាល់ការផ្សាយព័ត៌មានភ័យ TV Facebook យើងខ្ញុំបាទគណៈពេលនេះវេលាម៉ោង 10:30 នាទីបាទត្រូវនឹងថ្ងៃទី1ខែមីនាឆ្នាំ2019ដែលស្ថិតនៅតាមបណ្ដោយផ្លូវហាណូយស្ថិតក្នុងសង្កាត់ខ្មួនខណ្ឌ30រាជធានីភ្នំពេញបាទគណៈពេលនេះមានករណីខ្លួនណាចរាចរណ៍រវាងរថយន្តបាទហ៊ីយ៉ាន់ដៃ2តោនកន្លះបាទបានបុកជាមួយនឹងរថយន្តដឹកដីបាទនៅចំកណ្ដាលផ្លូវតែម្ដងបណ្ដាឲ្យមានការភៀប្រេងបាទគ្រោះជាបែកកញ្ចក់បាទហ៊ីយ៉ាន់ដៃនឹងបែកយ៉ាងដំណំតែម្ដងយើងឃើញនៅទស្សនភាពបាទហេប្រេងវិញបាទប្រិមត្តបាទឃើញយ៉ាងភៀបាទភៀឡើងពេញផ្លូវតែម្ដងហើយមុននឹងយើងឃើញថាបងប្អូនដែលធ្វើដំណើរតាមបណ្ដាលផ្លូវហាណូយនេះយើងឃើញថាមានការល្អើដួទៀតមុននឹងបាទដោយសារគាត់ឈីតាមនឹងមានការល្អើដួទៀតម៉ូតូមុននឹងបាទខ្ញុំសូមបញ្ជាក់នៅផ្លាកលេខរថយន្តបាទដែលជួបគ្រោះថ្នាក់ចរាចរណ៍ជាមួយនឹងរថយន្តដឹកដីនឹងគឺពាក់ស្លាកលេខបាទកំពង់ចាមមកចូលមកក្នុងក្រុមការងារកំពង់ចាមមកទៀតជួយហៅទីមើល 3A កំពង់ចាម 3A 1934បាទកំពង់ចាម 3A 1934បានបុកជាមួយនឹងរថយន្តដឹកដីនឹងនៅចំចំហៀងបាទបែកធុងប្រេងអស់ហើយប្រិមិត្តបាទតែដែលរថយន្តដឹកដីនឹងពាក់សាក់លេខបាទភ្នំពេញ 3A0930 បាទភ្នំពេញ 3A0930 យើងអត់ទាន់ដឹងថាករណីក្នុងអាចារ្យចរនេះបណ្ដាឲ្យមានអ្នករងរបួសឬមិនមានទេយើងអត់ទាន់ដឹងទេដែលយើងធ្វើការសាក់សួរទីទៀតនឹងទៅដល់សមត្ថកិច្ចចរាចរណ៍ក៏ដូចជាសមត្ថកិច្ចមូលដ្ឋាននៅទីនេះផងដែរដើម្បីឲ្យដឹងថានៅគ្រោះថ្នាក់ចរាចរណ៍នេះបណ្ដាឲ្យមានអ្នករងរបួសទេឥឡូវសូមទស្សនានៅទស្សនវិជ្ជាជាមួយនឹងក្រុមការងារយើងទាំងអស់គ្នាសិនបាទនេះគឺជាទស្សនវិជ្ជាដែលគ្រោះថ្នាក់ចរាចរណ៍យើងឃើញស្រាប់ហើយនៅចំកណ្ដាលផ្លូវតែម្ដងបាទនៅចំកណ្ដាលផ្លូវតែម្ដងហើយបង្កឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងមែនទែនបាទពីសំណាក់បងប្អូនប្រជាពលរដ្ឋបាទក៏ដូចជាអ្នករស់នៅក្បែរហ្នឹងបាទមកឈរចោមរួមមើលយ៉ាងច្រើនមែនទែននៅទស្សនវិជ្ជាគ្រោះថ្នាក់ចរាចរណ៍រវាងរថយន្តធុនធំបានបុកជាមួយនឹងរថយន្តធុនធំនេះហើយហៀប្រេងបាទប្រិមិត្តឃើញស្ថាបហើយហៀប្រេងឡើងពេញផ្លូវអស់ហើយបាទនេះគឺជាទស្សនវិជ្ជាតតែម្ដងបាទដែលខ្ញុំធ្វើការផ្សាយតនេះមកខ្ញុំសូមបញ្ជាក់នៅទីតាំងម្ដងទៀតគឺនៅតាមបណ្ដោយផ្លូវហាណូយបាទដែលស្ថិតក្នុងសង្កាត់ខ្មួនខណ្ឌ30រាជធានីភ្នំពេញដែលនៅតមុខនឹងបាទនេះគេហាងចម្រើនមិញបាទបាទនៅតមុខនឹងហាងចម្រើនបាទលក់គុតគងអត្តរោសម្ភារៈបន្ទប់ទឹកហ្នឹងបាទនៅតមុខនឹងផ្ទាល់តែម្ដងបាទមកកាមេរ៉ាបែរមកនេះវិញបាទឥឡូវខ្ញុំសតទិដ្ឋភាពរួមបាទឲ្យប្រិយមិត្តបានទស្សនាបាទនៅជុំវិញនៃករណីក្នុងអាចារ្យចោររវាងរថយន្តហ៊ីយ៉ាន់ដៃបានបុកជាមួយនឹងរថយន្តដឹកដីបាទនេះជាទិដ្ឋភាពបាទនេះបាទយើងឃើញស្រាប់ហើយប្រហែលជាយើងអត់ទាន់ដឹងថាតកង់រថយន្តនៅណាទេប្រិយមិត្តបាទយើងអត់ទាន់ដឹងទេបាទឥឡូវទៅសួរអញ្ញាធរយើងតិចដែលកាត់អាចដូរអាចឌីនេះ
បងតកង់រថយន្តណាបងមានដឹងទេបងកង់រថយន្តមានដឹងទេបងតកង់រថយន្តណាបងមានដឹងអត់តកង់រថយន្តខាងនោះណាហើយបងមានដឹងហេតុការណ៍ហ្នឹងខ្លះហើយបងមានឃើញទេបងមានបានដឹងខ្លះតាទៀងគឺតាទៀងហ្មងហើយបាទតាទៀងហើយបងបានបងដឹងខ្លះមានតែដឹងមានដឹងឯងរឿងហ្នឹងខ្លះបងដឹងណារថយន្តធ្វើដំណើរមកពីខាងណាមិនតាមបងឡាញ់មើលទៅបងមកពីបងបងទៅជើងរថយន្តញ៉ាំដៃហ្នឹងហ៎ហើយមកដល់ចរន្តកែហាត់យ៉ាងម៉េចហ្នឹងបងបាទរថយន្តដឹកដីបត់ធ្វើយ៉ាងម៉េចរថយន្តនេះដឹងបត់ដឹងទៅតស៊ូហាងធ្វើឃើញច្បាស់បងបងខាងណាអង្គឃើញច្បាស់មានគាត់មានអ្នកលក់ដូរហ្នឹងបងអ្នកលក់ដូរតាមបងតាបានគាត់រៀបវ៉ាន់ដែរព្រោះមិនឥឡូវយើងទៅធ្វើការសាកសួរនៅបាទចំណុចផ្សេងទៀតឥឡូវយើងឃើញខាងកម្លាំងសមត្ថកិច្ចចរាចរណ៍ផ្លូវគោកយើងក៏បានចោះមកដល់ទីតាំងកន្លែងកើតហេតុក៏ដូចជាអាជ្ញាធរសន្តិសុខហ្នឹងក៏បានចោះមកដល់ទីតាំងកន្លែងកើតហេតុផងដែរបាទពងធ្វើការរៀបចំសម្រួលចរាចរណ៍បាទកុំឲ្យមានការកកស្ទះនៅចំណុចផ្លូវហាណូយនេះប្រិមត្តបាទហើយយើងអត់ទាន់ដល់ការសាកសួរពីណាគេបានទេប្រិមត្តដោយសារតែនៅជុំវិញនៃករណីក្នុងណាចរាចរណ៍រវាងរថយន្តហ៊ីយុនដៃបានបុកជាមួយនឹងរថយន្តដឹកដីនេះយើងអត់ទាន់ដឹងទេដោយសារតែប្រជាពលរដ្ឋនៅក្បែរហ្នឹងគាត់អាចបានឃើញហេតុការណ៍នេះដែរទេថារថយន្តហ៊ីយុនដៃនេះធ្វើដំណើរក្នុងទិសដៅពីខាងណាមកពីខាងណារីឯរថយន្តដឹកដីនេះធ្វើដំណើរក្នុងទិសដៅពីខាងណាមកពីខាងណាវិញទេបាទយើងអត់ទាន់ដឹងទេប្រិមត្តបាទអត់បងកង់រថយន្តមានដឹងដែរកង់រថយន្តណាបាទឥឡូវយើងតែហេតុការណ៍នេះយើងតាមយើងទទួលភពព័ត៌មានអំពីកន្លែងកើតហេតុនេះគឺថារថយន្តនឹងធ្វើដំណើរក្នុងទិសដៅពីត្បូងទៅជើងបាទស្រាប់តែមកដល់ចំណុចកើតហេតុក៏ប្រហែលជារថយន្តបាទដឹកដីនេះគឺធ្វើការបត់បាទធ្វើការបត់ហើយស្រាប់តែបានបុកគ្នាពេញកំហឹងដូចនេះពេញមិត្តបាទហើយឥឡូវយើងអត់ទាន់ធ្វើការសាក់សួរពីណាគេបានទេឥឡូវខ្ញុំសូមនៅថតនៅទិដ្ឋភាពមកក្នុងការងារនៅជុំវិញនៃករណីក្នុងចរាចរណ៍រវាងរថយន្តហ៊ីយុនដៃបានបុកជាមួយនឹងរថយន្តដឹកដីនេះពេញទំហឹងបាទបណ្ដាឲ្យរងការខូចខាងយ៉ាងដំណំស្ទើរទាំងស្រុងតែម្ដងប្រិមិត្តបាទយើងឃើញស្រាប់ហើយហៀប្រេងហ្នឹងហៀឡើងចង់អស់ហើយបាទរថយន្តដឹកដីហ្នឹងបាទហើយយើងកំឡុងសម្បត្តិកិច្ចបាទខាងអាជ្ញាធរបាទគាត់ជួយមកធ្វើសម្រួលចរាចរណ៍ជាច្រើនអ្នកមែនតើនៅខណ្ឌសានសុកនេះបាទនេះគឺជាទិដ្ឋភាពផ្ទាល់តែម្ដងដែលធ្វើការក្រុមការងារធ្វើការផ្សាយផ្ទាល់នេះប្រិមត្តបាទយាយលើឡាននេះមិនប៉ែលហ៎ว่าឥឡូវយើងទៅសួរសមាជិកហ្មងណាបាទយើងអត់ទាន់ធ្វើការសាក់សួរទៅកងរថយន្តដឹងមានអ្នករបួសមិនមានអ្នករបួសផងបាទបងមានដឹងអ្នកមានអ្នករងរបួសហើយបងសាក់សួរតិចមើលតកង់រថយន្តណាបងបងសាក់សួរតិចបានទេបងខ្ញុំមកពីអង្គភាពធីអញ្ចឹងហ៎សួរនេះអត់មានប៉ុណ្ណឹងតកង់រថយន្តណាបងមានដឹងហ៎តកង់រថយន្តអត់ទាន់ដឹងដែរបងអត់ដឹងទេប្រិមត្តអើយយើងរកតកង់រថយន្តអត់ទាន់ឃើញឥឡូវកម្លាំងសមត្ថកិច្ចចរាចរណ៍យើងធ្វើការជោគបាស់ដោយខ្សាច់មកដាក់លើប្រេងហ្នឹងកុំឲ្យមានការរអិលដួលទៅដល់បងប្អូនប្រជាពលរដ្ឋទៀតដោយសារតែមុនហ្នឹងបងប្អូនប្រជាពលរដ្ឋដែលគាត់ធ្វើការដឹកបាទសាច់ជ្រូកសាច់មាន់មិញរអិលដួលមកគ្រឿងបាត់ហើយមុនហ្នឹងបាទ
ឥឡូវកំឡុងស្មាត់គិតយើងមកជាច្រើនក៏ដូចជាសន្តិសុខបាទដែលនៅខណ្ឌសានសុងនេះគឺធ្វើបាទមកជួយសម្រួលចរាចរណ៍កុំឲ្យមានការកកស្ទះចរាចរណ៍ក៏ដូចជាកុំឲ្យមានការអើដួទៅដល់បងប្អូនប្រជាពលរដ្ឋតែគាត់ធ្វើដំណើរដោយបាទម៉ូតូបាទបាទប្រិមិត្តសូមខន្តីផងយើងមិនទាន់បានធ្វើការសាកសួរពីណាបានទេនៃធ្វើមានអ្នករងរបួសមិនអ្នករងរបួសទេបងខ្ញុំសាកសួរតិចបានទេបងខ្ញុំមកពីអង្គភាព TVSB បងដឹងតកង់រថយន្តទេបងបងតកង់រថយន្តមែនបងអត់ដឹងទេទុំចេញមកទុំចេញមកប្រទេសដែរបងមានអូនដឹងទេបងអត់ដឹងដែរបងអរគុណបងអរគុណប្រិមិត្តទស្សនិកជនយើងអត់ទាន់ធ្វើការសាកសួរពីណាបានទេដោយសារតែវាធ្វើការសាក់សួរគាត់ទៅតែចេញមកដែរប្រិមិត្តបាទគាត់ទៅចេញមកដែរអញ្ចឹងហើយយើងអត់ទាន់ធ្វើការសាក់សួរគាត់បានទេឥឡូវសូមទស្សនាទៅទស្សនភាពបាទជាមួយនឹងក្រុមការងារយើងសិនណាប្រិមិត្តបាទសូមខន្តីផងអត់ដឹងសួរអត់មានបញ្ហាដឹងគ្រប់ហើយឡានវិជាករណីជាចរាចរណ៍ហើយជុំវិញនៅកន្លែងតាមខេត្តបាទយើងឃើញថាទស្សនភាពនឹងគឺថារងការខូចខាតយ៉ាងធ្ងន់ធ្ងរផងដែរហើយនៃគូថ្នាក់ចរាចរណ៍រវាងរថយន្តធុនធំបានបុកជាមួយនឹងរថយន្តធុនធំនេះយើងអត់ទាន់ដឹងថាមានអ្នករបួសបាទឬមិនមានអ្នករបួសហើយមានអ្នករបួសហ្នឹងមានប្រមាណអ្នកយើងអត់ទាន់ដឹងទេតែគូថ្នាក់ចរាចរណ៍ហ្នឹងជារន្ធត់យ៉ាងខ្លាំងមែនទែនព្រោះថារងការខូចខាតស្ទើរទាំងស្រុងតែម្ដងប្រិមិត្តបាទស្ទើរទាំងស្រុងតែម្ដងបងបងដឹងហេតុការណ៍ខ្លះហើយបងជួយសាកសួរដូចបានបងបងជំរាបសួរបងមកពីអង្គភាព TVSV បងបងបាទជំរាបសួរបងមកធ្វើដំណើរហ្នឹងតែបងមានដឹងថារថយន្តធ្វើដំណើរមកពីខាងណាបងមកពីបងអាឡានកូរ៉េនេះឡានកូរ៉េយ៉ាងដែរបាទបាទហាអាឡានមានត្រង់ហ្នឹងគឺធ្វើដំណើរក្នុងទិសដៅពីត្បូងទៅជើងបាទហើយស្រាប់មកដល់ចំណុចកាត់ហាត់យ៉ាងម៉េចវិញបាទកាត់ហាត់ឡាននេះវាឡានដឹកថ្មវាចេញពីការ៉ាស់នេះចេញពីការ៉ាស់នេះបាទគឺឲ្យដឹកវៀងទៅណាហើយយើងទៅណាបាទហើយយើងគាត់លូនតិចតិចឡានគេមកពីមុខហ៎ដល់ឡានគេមកពីក្រោយដូចគាត់បាក់អឺវាហៀដាយហើយជាដាយប្រហែលជាវាក់អឺបាទជាគាត់ស្មានតាឡានទៅមុខក៏បាទបាទដល់ឡានគេមកពីស្ដាំដៃមកខាងនោះអានោះឡានដឹកថ្មក៏ជន់ប្រាំងទៅជន់ប្រាំងបាទតែដល់ជន់ប្រាំងទៅបាត់មែនបងឬក៏បាត់ទៅក្រោយវិញដឹងបាត់ត្រឡប់ក្រោយទៅវិញបាទដល់នេះគេមកពីក្រោយនេះស្មានតាឡានទៅផុតបាទស្មានតែផុតទៅក៏បុកពេញលំហឹងទៅបណ្ដាឲ្យហៀប្រេងហើយបងមានដឹងមានអ្នកដល់របួសទេបងព្រោះប្រិមត្តយើងបានទស្សនាគាត់ចង់ដឹងបងមានអ្នកដល់របួសហើយតកង់រថយន្តហ្នឹងបងអត់មានរងរបួសទេព្រោះខ្ញុំធ្វើកែហេតុហ្នឹងខ្ញុំចូលទៅមើលតែគាត់ slot នៅក្នុងឡានគាត់ចាញ់មកតែហូរប្រេងពេញហ្នឹងមិនខ្ញុំឲ្យគាត់ចុះមកបានគាត់ចុះមកហើយតកង់រថយន្តទៅណាបាត់ហើយបងគាត់ទៅណាអស់ហើយវិញវិញគាត់ឈរហ្នឹងវិញគាត់ទៅណាអស់ហើយអូអញ្ចឹងមានន័យហ្នឹងដែរបាទជា3នាក់អាចជា3នាក់បាទហើយចំណាយឯងរថយន្តដឹកម្នាក់កងម្នាក់បាទហើយចឹងមានន័យថាក្នុងអាចរាចរហ្នឹងมันមានអ្នករបួសទេគាត់គាត់ slot គាត់3ទៅហើយគាត់មានន័យថាពេលគាត់ slot គាត់ភ័យគាត់នៅក្នុងហ្នឹងសិនបាទបាទបងជួយធ្វើការហៅគាត់ចេញមកសិនបាទខ្ញុំខ្លាចឆេះវិញមានការភាពព្រេងហ្នឹងអាចមានកម្ដៅថ្ងៃចឹងអាចធ្វើឲ្យមានការឆាប់ឆេះបន្ថែមទៀតណាបងណាដោយសារតែព្រេងយើងឃើញជាឡើងពេញទៅតែម្ដងបាទបាទហើយចឹងបងអត់ដឹងថាតកង់រថយន្តគាត់ទៅណាបងណាមុនហ្នឹងណាមុនហ្នឹងតែភ្លាមៗគាត់
នៅតែប្រដ្ឋយន្តគាត់ទៅណាបងគាត់មកជួយនេះណាគ្នាដែរបងឈរនឹងអស់គ្នាដែរតែឥឡូវអត់នៅទៅអស់គ្នាបាទទៅណាបងចឹងអត់មានអ្នករងរបួសទេបងបាទបាទរងការមានការផិតភ័យចំពោះគ្រូគាត់ដោយសារតែបុកបាទបុកគ្នានេះគឺពេញលំហឹងតែម្ដងតាមមើលចិត្តស្រែងបាទហើយមានការហៀរប្រេងទៀតបើសិនជាអត់មានអ្នកជក់បរិយឬក៏មិននៅចិត្តចិត្តហ្នឹងឬក៏មិនហ្នឹងអាចមានការបណ្ដាឲ្យមានការឆាប់ឆេះបន្ថែមទៀតបាទអរគុណបងអរគុណបងប្រុសបងមានពាក្យអីសំណូមពរទៅដល់បងប្អូនបាទឥឡូវនេះគឺជាការបញ្ជាក់របស់បងប្រុសបាទដែលជាអ្នកធ្វើការនៅក្បែរនេះគឺថាគាត់បានបញ្ជាក់មកអង្គភាព TVSB យើងខ្ញុំគឺថារថយន្តនឹងធ្វើដំណើរអាហ៊ីយ៉ាន់ដែរធ្វើដំណើរក្នុងទិសដៅពីត្បូងទៅជើងហើយស្រាប់តែម្ដងចំណងការហេតុអារថយន្តបាទរថយន្តដឹកថ្មនេះគឺគាត់ចេញពីការ៉ាសឡាននេះដើម្បីធ្វើដំណើរក្នុងទិសដៅពីត្បូងទៅជើងដូចនេះគាត់ក៏បានបត់ហើយរថយន្តហ៊ីយ៉ាន់ដែរក៏បានវ៉ាក់អឺហើយក៏បានបុកជាមួយនឹងរថយន្តដឹកថ្មហ្នឹងបាទពេញទំហឹងតែម្ដងបាទបណ្ដាឲ្យរងការខូចខាតយ៉ាងដំណំតែម្ដងប៉ុន្តែសំណាងល្អមែនទែននៅក្នុងអ្នកចរាចរណ៍នេះมันបណ្ដាឲ្យមានអ្នករងរបួសបាទរងការខូចខាតតែរថយន្តទាំងសងខាងបាទយ៉ាងដំណំតែម្ដងពិតជាសំណាងល្អមែនទែនបាទរងការខូចខាតតែរថយន្តទេมันបណ្ដាឲ្យមានអ្នករងរបួសទេបាទរថយន្តហ៊ីយ៉ាន់ដែរនេះបានឥឡូវនេះគឺជាទស្សនវិជ្ជាបាទកម្លាំងសមត្ថកិច្ចចរាចរណ៍ផ្លូវគោកនៅខណ្ឌសានសុងក៏ធ្វើការជួយអន្តរាគមន៍បាទក៏ដូចជាជួយធ្វើការកុំឲ្យមានការកកស្ទះចរាចរណ៍ទៅដល់បងប្អូនប្រជាពលរដ្ឋដែលគាត់ធ្វើដំណើរតាមបណ្ដោយផ្លូវផានឡូយនេះហើយក៏ធ្វើការកុំឲ្យមានការល្អើដួទៅដល់បន្ទោបាទដែលធ្វើដំណើរតាមបណ្ដោយផ្លូវនេះដោយសារតែប្រេងប្រិមិត្តឃើញស្រាប់ហើយប្រេងភៀឡើងពេញផ្លូវតែម្ដងបាទអើប្រេងប្រិមិត្តបាទបាទឥឡូវយើងឃើញស្រាប់ហើយកម្លាំងសមត្ថកិច្ចចរាចរណ៍ក៏ដូចជាកម្លាំងសន្តិសុខនៅខណ្ឌសានសុខហ្នឹងគាត់ធ្វើមកជួយធ្វើបាទចរាចរណ៍ក៏ដូចជាអន្តរាគមន៍កុំឲ្យមានការកកស្ទះចរាចរណ៍បន្ថែមជាងនេះទៀតប្រិមិត្តបាទនេះគឺជាទស្សនវិជ្ជាផ្ទាល់តែម្ដងបាទព្រោះរសារដែរគ្រូណាចរាចរណ៍នេះយើងឃើញស្រាប់ហើយមានការហៀប្រេងបាទប្រេងសាំងប្រេងមកសុទ្ធហ្នឹងគឺថានៅពីពេញផ្លូវតែម្ដងប្រិមិត្តបាទពីពេញផ្លូវតែម្ដងបាទឥឡូវនេះគឺជាទិដ្ឋភាពផ្ទាល់តែម្ដងបាទឥឡូវប្រិមិត្តខ្ញុំសូមបិទបញ្ចប់នៃការឡាយតែត្រឹមនេះហើយបាទហើយរួចពីពេជ្រសំដីដែលខ្ញុំធ្វើការអត្ថាធិប្បាយទៅឥឡូវលួសខ្វះខាតត្រង់ចំណុចបកការណាមួយឲ្យសូមខន្តីអភ័យទោសដល់ខ្ញុំផងហើយព័ត៌មានលម្អិតយើងធ្វើការអាប់ដេតនៅលើគេហទំព័រ TVSV យើងខ្ញុំបាទខ្ញុំបាទគឹមឡុងទាំងក្រុមការងារសូមលំអរកាយសូមគោរពលាឧបត្ថម្ភដោយក្រុមហ៊ុន Dana Tree Cambodia Trading Pool LTD ចែកចាយនិងផ្ដាច់មុខគ្រឿងសម្អាងម៉ាក NNP លេខទូរស័ព្ទ0779993300 0967778366ពិសា Viger ជាភេសជ្ជៈប៉ូវកម្លាំងដែលធ្វើឲ្យលោកអ្នកមានអារម្មណ៍ស្រស់ថ្លាពេញមួយថ្ងៃ Viger ជា idol របស់លោកអ្នក